ីអត់អំពីមកឯកាន់ទៅឯទៀតអាមាយេមកទាំងគេមកតាមកំស្រាប់មកខាងណាអើអើគេថាណៃកាន់ដៃផងអើកាន់ណាព្រះអណ្ណើយអោអើយបងណៃមកព្រះព្រោះយើងបងលោកជួយអោអើយចៃព្រះអណ្ណើយលោកចង់មកព្រះព្រោះយើងមកលោកជួយអើអើយជាប្រទៀនកូនប្រុងកូនស្រីសេរីសួស្តីយុងអាសង្កដាអាចេណាចេណាថ្ងៃណាប្រទៀនពរជ័យយុសង្កដាបងមកគូទៀតមកគូទៀតបងមកគូទៀតមកណាមួយទៀតJay, Jay, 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 Jay,
អន្តរាយ
ួទៀតប្រចាំត្រីរសាគ្នារហូតដល់ចាប់ទឹកចាប់ព្រីងទៅណាចៃមុំណែអង្គលកាលោកអើយចៃផងអសំផងពីបន្តកាយតរចាំបញ្ចង់នេះអស់បងហើយពីបន្តកលានឹងឲ្យបើទៅឲ្យចិត្តជុំចម្រុំចម្រើនចៅរសាគ្នារហូតដល់ចាប់ទឹកចាប់ព្រីងទៅណាដល់ពីមានបានតា
ូនពរណាចាណាដល់អំបានមិញចាឃើញស្រាប់ហើយលោកតាលោកយាយ